នំជីវិតថ្មីនឹងមានពិធីជ្រមុជទឹកនៅថ្ងៃទី29ខែមីនាឆ្នាំ2015ដែលយើងនឹងជួបជុំគ្នានៅវេលាម៉ោង 1:30 នាទីរសៀលសូមលោកអ្នកបងប្អូនដែលបានបញ្ចប់ថ្នាក់ស្វែងយល់ឬថ្នាក់ជីវិតដែលផ្លាស់ប្រែហើយពុំទាន់បានទទួលពិធីជ្រមុជទឹកសូមតាក់ទងចុះឈ្មោះតាមរយៈលេខទូរស័ព្ទរបស់ក្រុមជំនុំជីវិតថ្មី